នៅក្នុងនីតិប្រតិការអន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុបារាំងអន្តរជាតិសម្រាប់យប់ថ្ងៃច័ន្ទទី2មករានេះយើងសូមងាកទៅចាប់អារម្មណ៍នៅប្រទេសប្រេស៊ីលមហាអំណាចដ៏ធំនៃតំបន់អាមេរិកខាងត្បូងដែលលោកប្រធានាធិបតីលូឡាទើបតែបានស្បុតចូលកាន់ដំណែងដឹកនាំប្រទេសឡើងវិញមកពិស័យនឹងចូលមកលំអិតព័ត៌មាននេះជម្រាបជូនពិស័យ បាទជំរាបសួរភិរិយពិស័យក្រោយអវត្តមានពិឆានយោបាយអស់រយៈពេល14ឆ្នាំទីបំផុតលោកលូកណូឡាអ្នកនយោបាយឆ្វេងនិយមដ៏មានប្រជាប្រយមភិយបំផុតនោះបានត្រឡប់មកការអំណាចវិញហើយនៅថ្ងៃទី1មករាម្សិលមិញដែលជាថ្ងៃបើកទំព័រប្រវត្តិសាស្ត្រថ្មីសម្រាប់ប្រទេសប្រេស៊ីលមិនថាអញ្ចឹងបានបាទជាការផ្ត្នះភិរិយថ្ងៃទី1មករាឆ្នាំ2023ជាថ្ងៃបើកទំព័រសកលថ្មីសម្រាប់ប្រទេសប្រេស៊ីលជាមួយនឹងការត្រឡប់មកដឹកនាំប្រទេសឡើងវិញរបស់ Lula លោកប្រធានាធិបតីល្វីសអ៊ីណាស៊ីអូលូឡាដាស៊ីលវាមានអាយុ77ឆ្នាំបានស្បុតចូលការដំណើរបន្ទាប់ពីបានឈ្នះឆ្នោតយ៉ាងប្រភេទប្រផាយនៅក្នុងការបោះឆ្នោតប្រធានាធិបតីកាលពីថ្ងៃទី30តុលាកន្លងទៅទំពួរអំណាចនយោបាយដឹកនាំដោយលោកប៊ុលសូណារូប្រធានាធិបតីស្ដាំនិយមជ្រុលត្រូវបានបដិបិបត្តិជាផ្លូវការហើយប្រជាជនប្រេស៊ីលយ៉ាងហោចចំនួន3 40000នាក់ដែលបានមកជួបរួមអបអរកម្មវិធីស្បុតចូលការដំណើររបស់លោកលូ កាលពីថ្ងៃអាទិត្យម្សិលមិញនៅឯទីក្រុងប្រាស៊ីលីយ៉ានៅខាងមុខវិមានប្រធានាធិបតីមនុស្សម្នាដែល phic ច្រើនពាក់អាវពណ៌ក្រហមពណ៌ដំនាងរបស់គណៈបកលោកលូឡាបានមកជួមជុំជុំស្រែកជ័យយុទ្ធអបអរកងរំពងយ៉ាងស្បែករីរីបើទោះបីស្ថិតនៅក្រោមគម្ដៅព្រះអាទិត្យក្តៅហែងយ៉ាងណាក្តីនៅក្នុងកម្មវិធីដ៏ស្បែករីរីនេះដែរគឺគ្មានឡើយនៅក្នុងវធម្មានរបស់ពួកอิសរាជនមេតពមេតិហិនសៈពេញស្មាដោយការជំននអនាតមុនដែល លោកប៊ុលស ոն ារូបានអញ្ជើញឲ្យមកអមដំណើរលោកប្រធានាធិបតីលូឡាបានអញ្ជើញលោករ៉ាអូនីមេតទុទីរេអ្នកដឹកនាំសហគមន៍ជនជាតិដើមតំបន់អាម៉ាហ្សូនដែលមានវ័យ93ឆ្នាំហើយដែលគេគោរពស្រឡាញ់បំផុតនោះ ប្រមទាំងជនស៊ីវិលដំណាងសង្គមប្រេស៊ីលចារអ្នកផ្សេងទៀតឲ្យមកចូលរួមអមដំណើរឡើងកាន់អំណាចរបស់លោករូបភាពនេះគឺជានិមិត្តរូបនៃអំណាចអណានិយោបាយរបស់លោកលូឡាដែលនឹងបដោតការយកចិត្តទុកដាក់ទៅលើការកសាងស្ថាបនាសង្គមតាមរយៈការបង្រួបបង្រួមប្រមូលបិទូលគ្នាមិនមែនដោយការប្រើអំណាចគណ្ដាប់ដៃដែកវាយបំផាក់បំបែក ph ូតកុហកបំភ្លៃការពិតដោយការជំនាន់លោកប៊ុលសូណារូនោះឡើយភិរិយ៍បាទយ៉ាងណាមិញកម្មវិធីផ្ទៃអំណាចជា ផ្លូវការនេះគឺពមមានវត្តមានរបស់លោកអតីតប្រធានាធិបតីប៊ុលសូណារូចូលរួមទេមែនទេពិសីបាទជាកព្នះភារៈមុននេះ2ថ្ងៃលោកប៊ុលសូណារូបានធ្វើដំណើរចាក់ចេញពីប្រេស៊ីលឆ្ពោះទៅរដ្ឋហ្វ្លរីដាសហរដ្ឋអាមេរិកហើយតាមទំលាប់ជាប្រពៃនៃនយោបាយប្រេស៊ីលគឺនៅថ្ងៃស្បត់ជូលកាន់តំណែង គឺប្រធ <prosêm> ានាធិបតីអាណត្តិមុនជីអ្នកប្រគល់កំសែងពះឈៀងពពតុងជាតិប្រេស៊ីលទៅឲ្យប្រធានាធិបតីអាណត្តិថ្មីដើម្បីជីនិមិត្តរូបនៃការផ្ទេរអំណាចដោយសន្តិវិធីតែនេះជាលើកទី1ឲ្យក្រោយចប់របបយោធានៅឆ្នាំ1985ដែលប្រធានាធិបតីចាញ់ឆ្នោតមិនមកចូលរួមផ្ទេរអំណាចជាផ្លូវការបែបនេះក្នុងកម្មវិធីម្សិលមិញនេះគឺលោករ៉ាអ៊ូនីមេតូ ព្រ uh, ឺរេជាអ្នកដឹកជាអ្នកដឹកនាំសហគមន៍ជនជាតិដើមតំបន់ Amazon ដែលបានប្រកុលកន្សែងពះឈៀងជូនលោកប្រធានាធិបតី Lula ដោយពីរះបានដឹងហើយលោក Bolsonaro រដ្ឋមន្ត្រីពេលនេះមិនបានប្រកាសទទួលស្គាល់លទ្ធផលបោះឆ្នោតថាខ្លួនអ្នកចាញ់ឆ្នោតនោះទេអវត្តមានរបស់លោកនៅក្នុងកម្មវិធីផ្ទេរអំណាចគឺវារត់តែបញ្ជាក់អំពីទឹកចិត្តល្វីងជុចចាត់របស់លោក Bolsonaro ដែលមិនទទួលស្គាល់ការពិតថាខ្លួនបានបរាជ័យជានេះទៀតក្រុមអ្នកគ្រប់ត្រូល នយោបាយស្ដាំនិយមរបស់លោកប៊ុលសូណាโรក៏នៅតែជាជាមតវ៉ាបដិសេធលទ្ធផលបោះឆ្នោតដែរប៉ុន្មានថ្ងៃមុននេះក្រុមស្ដាំនិយមជ្រុលនេះបានទៅធ្វើបាតកម្មស្រ័យទៀមទាននៅខាងមុខបន្ទាយតុហានឲ្យកងទ័ពជិញអន្តរាគមរារាំង com ឲ្យលោកលូឡាស្បុតជូលកាត់ដំណែងថែមទៀតផងសមាជិកប្រេស៊ីលបានស្ទាក់ទុបស្កាត់បានទាន់ពេលវេលានៅក្នុងករណីប៉ុនប៉ងដាក់ក្របបែកបំផ្ទុះរົດយន្តថែមទៀតបង្កឡើងដោយក្រុមអ្នកគ្រប់គ្រងលោកប៊ុល sonaro ហើយក៏មានការប្រួយបារម្ភផងដែរពីរយៈអំពីការផ្ទុះអំពើហឹង្សាឬក៏ករណីវាប្រហាភេរវកម្មណាមួយបង្កឡើងដោយក្រុមអ្នកគ្រប់ត្រួតលោកប៊ុលសូណារ៉ូនៅថ្ងៃផ្ទៃអំណាចកាលពីថ្ងៃម្សិលមិញគេបានពង្រាយសមត្ថកិច្ចមិនទឹកជាង8000អ្នកទីទាំងលើអាកាសនិងនឹងលើដីដើម្បីការពារសន្តិសុខលោកប្រធានាធិបតីលូឡាក៏ដូចជាអ្នកជួយរួមទាំងអស់ព្រោះថាក្រុមស្ដាំនិយមជ្រុលគ្រប់ត្រួតលោកប៊ុលសូណារ៉ូនោះបានបង្ហាញកំហឹងហឹង្សាខ្លាំងណាស់តែយ៉ាងណាព័ត៌មានចុងក្រោយដែលយើង គឺពុំមានហេតុការណ៍អាក្រក់ណាមួយកើតឡើងទេនៅថ្ងៃស្បត់ជួលកັນសម្ដែងរបស់លោកលូឡាកាលពីថ្ងៃម្សិលមិញតាអាណត្តិនយោបាយថ្មីដឹកនាំដោយលោកប្រធានាធិបតីលូឡានេះនឹងខុសគ្នាយ៉ាងណាខ្លះពីការដឹកនាំអាណត្តិមុនរបស់លោកប៊ុលសូណារូនោះពិសីបាទ បាតភិរិយនៅក្នុងសន្តរកថាជੋលកាន់អំណាចរបស់លោកណូឡាលោកណូឡាបានថ្លែងថា4ឆ្នាំកន្លងមកនេះប្រេស៊ីលបានជួបទុក្ខលំបាកខ្លាំងណាស់ដោយសារតែការដឹកនាំបែបហឹង្សារបស់ប្រធានាធិបតីស្ដាំនិយមជ្រុលប៊ូលសូណារូដែលបំបែកបំបាក់សង្គមឬអើងភលិភេទឬអើងជាតិសាសន៍តាមរយៈពីសម្ដីកុហកបោកប្រាស់ប្រឌិតបំផុសបំផុលឲ្យមនុស្សស្អប់គ្នានៅក្នុងសង្គមលោកណូឡាបានថ្លែងថាអសុបិនអាក្រក់បានចប់ហើយចាប់ពីពេលនេះតទៅប្រេស៊ីលនឹងបើក ពေါ်ថ្ងៃថ្មីដែលលោកបានអង្គពីវនិយោឲ្យប្រជាជនប្រេស៊ីលទាំងអស់ ប្រើប្រាស់ការពុតជាអាវុធយកឈ្នះសម្ដីកុហកបោកប្រាស់របស់បកពួកលោក Bolsonaro ប្រើប្រាស់ការពុតដើម្បីកសាងសង្គមដោយការស្រឡាញ់រੂបរួមគ្នាហើយយកឈ្នះចរន្តគុណិតស្អប់ខ្ពើមគ្នានៅក្នុងសង្គមលោក Lula បានសន្យាថាលោកនឹងដឹកនាំប្រទេសដើម្បីប្រជាជន Brazil ទាំង215លាននាក់ដោយមិនបោះបង់ចោលនារីម្នាក់ទីបើទោះបីអ្នកនោះមិនគ្រប់គ្រងមិនបានបោះឆ្នោតឲ្យលោកក៏ដោយលោកថាលោកនឹងប្រយុទ្ធប្រឆាំងនឹងបញ្ហា វិសាមភាពសង្គមគ្រប់ទម្រងទាំងអស់លោកប្រធានាធិបតីលូឡាបានឆ្លៀតលំអិតអំពីចំណុចអវិជ្ជមាននៃអាណត្តិរបស់លោកប៊ុលស onarou ដែលបានបំផានវិស័យសុខាភិបាលវិស័យអប់រំវិស័យវប្បធម៌វិទ្យាសាស្ត្របច្ចេកវិទ្យាព្រមទាំងបានធ្វើឲ្យខូចខាត kritik ដល់ប្រិយឈ្មោះប្រព័ន្ធជីវៈចម្រុះនិងធនធានធម្មជាតិរបស់ប្រេស៊ីលតាមទីតផងក្នុងនាមប្រេស៊ីលជាប្រទេសដ៏ធំបំផុតនៅតំបន់អាម៉ាហ្សូនលោកលូឡាបានសន្យាថានឹងនាំប្រេស៊ីលត្រឡប់ មកលើឆាកអន្តរជាតិវិញតាមរយៈការជួបរួមធ្វើជាកម្លាំងចលករប្រយុទ្ធប្រឆាំងនឹងការកានឡាងគំដៅផែនដី រដ្ឋាភិបាលថ្មីរបស់លោក Lula មានរដ្ឋមន្ត្រីចំនួន37នាក់ក្នុងនោះមានស្ត្រីចំនួនដល់ទៅ11នាក់ចូលកាន់អំណាចបានមួយថ្ងៃលោក Lula បានចេញក្រឹត្យរៀបចំការពីនិងពង្រឹងស្ថាប័នដែលធ្វើការការពីប្រតិຫານនៅតំបន់ Amazon លោកក៏បានចេញក្រឹត្យលុបចោលនូវក្រឹត្យចាស់មុនៗដែលបានបើកដៃឲ្យមានការកាន់កាប់អាវុធយ៉ាងទូលំទូលាយជាដើមតែយ៉ាងណាភារកាងាស្ដាននិងកសាងប្រទេសប្រេស៊ីល lang វិញនេះវាមិនមែនជាការងាយទេ sembra ប្រដ្ឋាភិបាលថ្មីរបស់លោកឌូឡាបញ្ហាសេដ្ឋកិច្ចការលើកកម្ពស់ជីវភាពប្រជាជនគឺជាបញ្ហាបន្តបំផុតដែលរដ្ឋាភិបាលលោកឌូឡាត្រូវតែយកឆ្នះឲ្យបានព្រោះថាប្រជាជនប្រេស៊ីលកាន់តែច្រើនលៀនអ្នកណាស់នោះនៅក្រោមបន្ទាត់នៃភាពក្រីក្រគ្មានចំណីអាហារបរិភោគបញ្ហាវិសមភាពសង្គមកុំលៀតគ្នាខ្លាំងរវាងអ្នកមាននិងអ្នកក្រគឺជាចំណុចកដៅដែលអាចនុតរូលភ្លើងហឹង្សានៅក្នុងសង្គមឲ្យឆាប់ឆេះបានគ្រប់ពេលវេលា អរគុណមកពិស័យសម្រាប់ប័តអន្តរកម្មនារីត្រីនេះ